ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើទឹកសណ្តែកខៀវឲ្យមានរសជាតិឆ្ងាញ់ល្អបើយើងប្រៀបធៀបគ្នាពីវិធីធ្វើទឹកសណ្តែកខៀវជាមួយនឹងសគឺឃើញថាទឹកសណ្តែកខៀវងាយស្រួលធ្វើជាងក៏ប៉ុន្តែគ្រាន់តែអត្ថប្រយោជន៍របស់វាគឺមានផ្សេងៗគ្នាចាស់នេះគឺជាសណ្តែកផុនយើងកាលពីមិនទាន់ដាក់ត្រាំទឹកហើយនេះគឺជាសណ្តែកដែលខ្ញុំត្រាំទឹករួចហើយអញ្ចឹងការត្រាំទឹកនេះគឺយើងប្រើពេលពី4ម៉ោងឬមួយក៏ទុកមួយយប់ក៏បានដែរហើយបរិមាណសណ្តែកដែលខ្ញុំយកមកធ្វើទឹកសណ្តែកនេះគឺប្រើចំនួន250ក្រាមស្មើនឹង2ខាំកន្លះអញ្ចឹងជាដំបូងហ្នឹងគឺយើងត្រូវលាងសម្អាតសណ្តែកផុនយើងដែលបានត្រាំរួចហើយហ្នឹងលាងរហូតដល់វាអស់ពណ៌ពេលដំបូងដែលយើងដាក់ត្រាំដំបូងហ្នឹងទឹកផុនវានឹងចេញពណ៌លឿងតែនៅពេលដែលយើងលាង2 3ទឹកទៅគឺទឹកឡើងថ្លាហើយបន្ទាប់មកទៀតគឺយើងត្រូវយកស្លឹកតយប្រហែលជា10សន្លឹកមកលាងទឹកឲ្យស្អាតរួចហើយកាត់ជាកង់តូចៗដើម្បីយកវាទៅក្រឡុកក្នុងម៉ាស៊ីនពេលដែលយើងកាត់ស្លឹកតយរួចរាល់ហើយគឺយើងត្រូវចាក់ទឹកបន្តិចដើម្បីក្រឡុកវាបន្ទាប់មកទៀតគឺយើងត្រូវចាក់វាទៅក្នុងតម្រងដែកឬមួយក៏អ្នកទាំងអស់គ្នាអាចប្រើជាក្រណាត់ត្រង់យកតែម្ដងក៏បានដែរឥឡូវនេះស្លឹកតើយផុនយើងគឺបានត្រង់រួចរាល់ហើយអញ្ចឹងបរិមាណផុនវាចុងក្រោយនឹងគឺចំនួន300មីលីលីត្រចាឥឡូវនេះគ្រឿងផ្សំផុនយើងត្រៀមរួចរាល់ហើយមានដូចជាខ្ទិះដូង200មីលីលីត្រស្ករស150ក្រាមសណ្តែក250ក្រាមនិងស្លឹកតើយដែលត្រង់ហើយនឹង300មីលីលីត្រអញ្ចឹងឥឡូវនេះគឺខ្ញុំយកសណ្តែកផុនយើងនឹងទៅស្ងោរវាឲ្យវាឆ្អិនសិនអញ្ចឹងអ្នកខ្លះគឺគាត់អាចយកវាទៅចំហុយក៏បានដូចគ្នាតែនៅកន្លែងនេះគឺខ្ញុំយកវាទៅស្ងោរហើយដាំដូចបបរយើងអញ្ចឹងហើយនៅពេលដែលយើងស្ងោរសណ្តែកហ្នឹងគឺយើងអាចដាក់អំបិលបន្តិចទៅដើម្បីឲ្យវាមានជាតិនៅពេលដែលសណ្តែកផុនយើងពុះហើយហ្នឹងគឺយើងកុំអាតន់បិទភ្លើងគឺយើងត្រូវរងាស់សណ្តែកហ្នឹងឲ្យវារាងខាស់ទឹកបន្តិចសិនសណ្តែកហ្នឹងនៅពេលដែលវានៅឆៅគឺវាមានក្លិនក្រពុលក៏ប៉ុន្តែនៅពេលដែលវាជិតឆ្អិនចេះវាឡើងឈ្ងុយវិញចាឥឡូវនេះគឺទឹកហ្នឹងរៀងរីងបន្តិចហើយសម្រាប់ក្របសណ្តែកផុនយើងហ្នឹងក៏វារីកល្អដែរអញ្ចឹងគឺយើងអាចបិទភ្លើងហើយទុកឲ្យវាត្រជាក់បានហើយនៅពេលដែលសណ្តែកផុនយើងរៀងត្រជាក់ល្មមហើយគឺយើងអាចយកវាទៅកិននៅក្នុងម៉ាស៊ីនទឹកក្រឡុកហើយនៅក្នុងនេះគឺយើងប្រើទឹកផុនទឹកសណ្តែកហ្នឹងតែម្ដងមិនបាច់ថែមទឹកទៀតទេហើយចំពោះការកិនសណ្តែកនេះគឺយើងត្រូវកិនឲ្យវាឡើងម៉ត់ខៃតែម្ដងកុំឲ្យវានៅសល់គ្រាប់តូចៗចានេះអ្នកទាំងអស់គ្នាអាចមើលបានសណ្តែកផុនយើងគឺឡើងម៉ត់ខៃតែម្ដង
ឥឡូវនេះគឺសណ្តែកយើងកិនរួចរាល់ហើយគឺយើងអាចចាប់ផ្ដើមធ្វើទឹកសណ្តែកខៀវបានហើយអញ្ចឹងជាដំបូងហ្នឹងគឺយើងត្រូវចាក់ស្លឹកតើយដែលបានត្រងរួចម្ដងហើយហ្នឹងមកត្រងម្ដងទៀតដោយប្រើក្រណាត់ម្ដងអញ្ចឹងវាអាចនៅសល់កាកតិចតួចបងប្អូនអាចយកក្រណាត់ត្រងអញ្ចឹងទៅគឺយើងឃើញថាវានៅសល់ចាបន្ទាប់មកទៀតគឺយើងយកខ្ទិះដូងដែលយើងបានត្រៀមរួចហើយហ្នឹងមកចាក់ចូលទៅក្នុងស្លឹកតើយដែលយើងបានត្រងរួចហ្នឹងហើយយើងកូរវាឲ្យវាចូលគ្នាបន្តិចទៅបន្ទាប់មកទៀតគឺយើងយកសណ្តែកដែលយើងបានកិនរួចហ្នឹងចាក់ចូលទៅក្នុងឆ្នាំងនោះដែររួចហើយគឺយើងត្រូវកូរវាទាំង3មុខហ្នឹងឲ្យវារលាយចូលគ្នាល្អចាឥឡូវនេះគឺយើងអាចបើកភ្លើងបានហើយអញ្ចឹងគឺយើងត្រូវយកវែកកូរចុះឡើងអញ្ចឹងទៅកុំឲ្យវានៅជាប់បាតឆ្នាំងហើយយើងត្រូវប្រើអំបិលបន្តិចដែរប្រហែលជា1ស្លាបព្រាកាហ្វេបន្ទាប់មកទៀតគឺយើងកូរអំបិលនោះឲ្យវារលាយល្អនៅក្នុងទឹកនោះបន្ទាប់មកទៀតគឺយើងចាក់ស្ករសចូលអញ្ចឹងយើងអត់ចាំបាច់រងចាំឲ្យទឹកសណ្តែកនឹងពុះហើយគឺយើងអាចចាក់ចូលបានតែម្ដងចាហើយកូរវាឲ្យរលាយដូចគ្នាប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តទឹកសណ្តែកនឹងរាងរាវអ្នកទាំងអស់គ្នាអាចលាយជាមួយនឹងទឹកដោះគោស្រស់បានអញ្ចឹងនៅកន្លែងនេះគឺខ្ញុំប្រើចំនួន360មីលីលីត្រចាចំពោះស្លឹកតើយនេះវិញគឺដោយសារតែខ្ញុំភ្លេចអញ្ចឹងវាអត់ទាន់ហួសពេលទេខ្ញុំអាចចងដាក់ថែមប្រហែលជា2ស្លឹកទៀតទៅក្នុងទឹកសណ្តែកនឹងបានតាមពិតគឺយើងត្រូវដាក់តាំងពីពេលយើងបើកភ្លើងដំបូងម្ល៉េះចាឥឡូវនេះទឹកសណ្តែកផងយើងគឺចាប់ផ្ដើមពុះតិចហើយអញ្ចឹងយើងត្រូវទុកវាឲ្យពុះរហូតដល់វាពុះល្អចាឥឡូវនេះគឺទឹកសណ្តែកយើងពុះល្អហើយអញ្ចឹងយើងអាចបិទភ្លើងបានហើយចំពោះស្លឹកតើយនេះអ្នកទាំងអស់គ្នាចង់ទុកក្នុងនឹងក៏បានចង់ដួសចេញដូចខ្ញុំក៏បានដែរទឹកសណ្តែកផងយើងគឺឡើងក្លិនឈ្ងុយល្អមែនតែនក្លិនហ្នឹងវាលាយគ្នាសណ្តែកផងខ្ទិះដូងផងទឹកដោះគោផងណាចាអ្នកទាំងអស់គ្នាគឺឃើញដុំគ្រាប់សណ្តែកនេះអត់អញ្ចឹងវាគឺជាសណ្តែកដែលយើងកិនអត់ទាន់ម៉ត់ណានៅក្នុងហ្នឹងវានៅសល់ដុំតូចខ្លះនៅក្នុងហ្នឹងតែវាអត់បញ្ហាអីទេតែក្នុងករណីបើសិនជាបងប្អូនចង់ឲ្យទឹកសណ្តែកផងយើងនឹងរាវល្អអត់មានដុំហ្នឹងគឺអ្នកទាំងអស់គ្នាគួរតែត្រងសណ្តែកនៅពេលដែលយើងកិនហើយហ្នឹងយកតម្រងត្រងវាម្ដងសិនទៅអញ្ចឹងពេលហ្នឹងគឺវាអត់មាននៅសល់ដុំសណ្តែកក្នុងហ្នឹងទេចាឥឡូវនេះទឹកសណ្តែកខៀវផងយើងគឺរួចរាល់ហើយមានក្លិនឈ្ងុយផ្អែមល្មមយើងអាចញ៉ាំវាទាំងក្តៅក៏បានឬមួយក៏យើងអាចយកវាទៅក្លាសេក្នុងទូទឹកកកមួយផ្លែតសិនក៏បានដូចគ្នាអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយកុំភ្លេចជួយ like share និង subscribe ផងអរគុណច្រើនអូនអ្នកទាំងអស់គ្នាកុំអាតតទៅណានេះគឺជាមុខម្ហូបបន្ទាប់សម្រាប់ចុងសប្តាហ៍នេះវាជាអាហារសម្រន់ដ៏ល្បីបំផុតនៅស្រុកយើងអញ្ចឹងកុំភ្លេចតាមដានទាំងអស់គ្នាណាបាយបាយ